Honda EX5 ឆ្នាំ2020ចេញហើយតម្លៃត្រឹមតែ$1,200 ប៉ុណ្ណោះក្រុមហ៊ុន BS Honda ប្រទេសម៉ាឡេស៊ីបានចេញលក់ម៉ូតូម៉ាក Honda EX5 Series ឆ្នាំ2020ជាផ្លូវការហើយនៅក្នុងតម្លៃប្រហែលជា$1,200តែប៉ុណ្ណោះហើយម៉ូតូ EX5 Series ឆ្នាំ2020នេះមកជាមួយនឹងការរចនាបែបថ្មី Classic ជាង Model ចាស់ចាស់ដែលមានជម្រើស2ពណ៌ពណ៌ខៀវនិងពណ៌សហើយ Honda EX5 2020នេះមានម៉ាស៊ីនកម្លាំង 110cc ជាប្រព័ន្ធខ្យល់ត្រជាក់ដែលបង្កើនកម្លាំងដល់ទៅ 8.54cc នៅ 7500rpm និងកម្លាំងបង្វិល 8.62nm នៅ 5500rpm ហើយវាដំណើរការដោយប្រព័ន្ធ PGM FI ដែលធ្វើឲ្យម៉ាស៊ីនល្អជាង Model ចាស់ចាស់ហើយម៉ូតូនេះគឺពិតជាស័ក្តិសមសម្រាប់អ្នកប្រើប្រាស់នៅក្នុងជីវភាពប្រចាំថ្ងៃក៏ដូចជាធ្វើដំណើរទៅសាលារៀនសម្រាប់សិស្សានុសិស្សឬមួយក៏សម្រាប់អ្នកធ្វើការបុគ្គលិកក្រុមហ៊ុនជាដើម។